ឧបនាយករដ្ឋមន្ត្រីស៊ុនចិនថុលបានជួបគណៈប្រតិភូក្រុមហ៊ុនមីនេបៀមីឃ្យូមីដើម្បីពិភាក្សាផ្ដល់កិច្ចសម្របសម្រួលលើគម្រោងពង្រីកអាជីវកម្មរបស់ក្រុមហ៊ុនក្នុងខេត្តពោធិ៍សាត់ក្រុមប្រឹក្សាពិបាលកម្ពុជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុញ្ញាតឲ្យលោកយូស៊ីហ៊ីសាកាណូម៉ាអគ្គនាយកក្រុមហ៊ុនមីនីមីស៊ូមីនិងសហការីបានចូលជួបពិភាក្សាការងារនិងស្នើសុំអនុសាសន៍ណែនាំលើគម្រោងវិនិយោគអាជីវកម្មរបស់ក្រុមហ៊ុនក្នុងខេត្តពោធិ៍សាត់នៃប្រទេសកម្ពុជាលោកយូស៊ីហ៊ីសាកាណូម៉ាបានថ្លែងថាលោកស្វាគមន៍ចំពោះការគាំទ្រនិងការអនុញ្ញាតដោយឧបនាយករដ្ឋមន្ត្រីនិងជាក្រុមប្រឹក្សាពិបាលនឹងជាក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលបានផ្ដល់កិច្ចសម្របសម្រួលលើគម្រោងពង្រីកការវិនិយោគសាងសង់រោងចក្រថ្មីរបស់ក្រុមហ៊ុននៅប្រទេសកម្ពុជានិងបន្ថែមពីនេះលោកក៏បានស្នើសុំគាំទ្របន្ថែមទៀតលើដំណើរការអនុវត្តលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធដើម្បីសម្រួលឲ្យការងារវិនិយោគរបស់ក្រុមហ៊ុនកាន់តែមានប្រសិទ្ធភាពនិងរលូនសូមបញ្ជាក់ជូនថាក្រុមហ៊ុន Minia Mitsumi កំពុងតែវិនិយោគនៅកម្ពុជាលើផ្នែកអាជីវកម្មម៉ូទ័រកង្ហារគ្រាប់ទម្របបង្វិលគ្រឿងបំបែកដោយម៉ាស៊ីននិងឧបករណ៍អុបតិចសម្រាប់ទូរស័ព្ទទំនើបប៊ិចអេឡិចត្រូនិកឧបករណ៍រំញ័រសម្រាប់ហ្គេមកុំព្យូទ័របង្គុំសៀគ្វីអេឡិចត្រូនិកទាំងបញ្ចេញពន្លឺ LED និងឧបករណ៍វាស់ជាតិស្ករក្នុងឈាមនិងប្រព័ន្ធអំពូលភ្លើងសាធារណៈឆ្លាតវៃជាដើមដែលលីខ្មែរដំណឹងឈ្មោះទៅវឌ្ឍនភាព